ប៉ុន្តែខ្ញុំផ្សាយព័ត៌មាន គឺខ្ញុំនិយាយដល់ពិត ទោះបីគ្រប់ត្រគណៈបកណាធ្វើការនៅណាក៏ ផ្សាយព័ត៌មានឲ្យពិត ហើយសួរថាប្រាក់ខែឲ្យប៉ុន្មាន ហើយអប្សរានៅក្នុង សួរអប្សរានៅបោះរបស់ខ្មែរអត់ សួរថាកម្មករបាតកោដងមកបាតកម្មនេះ គេវាយចង់ងាប់ចង់រួផ្សាយនឹងកាន់ជើងប៉ូលីស សួរតែសម។ ឥឡូវពូមីងទាំងអស់គ្នាថាកាន់ជើងអត់? កាន់ជើង គេថាកាន់ជើង មនុស្សយើងអ្នកធ្វើអីមិនធ្វើអី គឺដឹងខ្លួនឯងច្បាស់ហើយ។ សួរទៅដឹងខ្លួនឯងថាមូលហេតុអី Facebook ដាក់ទៅគេជេរ ដាក់ទៅគេជេរ គួរដឹងហើយ។ ឥឡូវទទួលស្គាល់ថាខមមិនខ្លួនឯងក្នុងយ៉ាងហោចណាស់ខមមិន200 ជេរយ៉ាងហោចណាស់ក៏199 ទទួលស្គាល់អត់? ហើយចាំមិននៅឲ្យគេជេរទៀត ហើយគេឲ្យមួយខែប្រហែលមកផ្សាយព័ត៌មានម្ដងម្ដងម៉ែ អូ យើងធ្វើនឹងអត់ប្រាក់ខែ អូ រឿងប៉ាត់ទៀត ជុំខមួយមើល រឿងប៉ាត់ឌឺមួយមើល។ ឥឡូវមួយថ្ងៃហ្នឹងផ្សាយដាក់ប្រូ មេដាក់ប្រូថាម៉េចទៀត បាតកោសង្គ្រោះជាតិមកបាតកម្ម អូយ វាយបលិសងាប់អស់3 4នាក់ ស្រីស្រីវាយបលិសងាប់បែកក្បាល3នាក់ ហើយទៅបាតកោហ្នឹងហឹងសា ហើយទៅសូម្បីប្រសាំងសូម្បីអីវាយបលិសវាយអីចឹងមែន? ប្រូរៀបឲ្យមកกระដាស់ហ្នឹងមែន? ផ្សាយព័ត៌មានប៉ិតសិតអានกระដាស់ប្រូទៀត ផ្សាយមិនក៏អត់ទាន់ចប់ទេ អត់ទាន់ចប់សោះ អាចារ្យនឹងប្រូអញទៅផ្សាយព័ត៌មានប៉ាត់នេះមកមិនគេឃើញអញ្ចឹង អូ នៅពេលនេះប៉ូលីសវាយប្រជាពលរដ្ឋ អូ ប្រជាពលរដ្ឋក៏តដៃវិញដែរ ប៉ុន្តែដោយសារប៉ូលីសវាយមុន តែក៏អត់មានខែមានដបងអីទេ ហើយសូមបងប្អូនជួយ like និង share វីដេអូនេះផង។ ចូលរាយការណ៍នោះមានសួរសមត្ថកិច្ច មានសួរនរណាអីក៏ជួយអត់ សមត្ថកិច្ចសួរហើយ សមត្ថកិច្ចថាចេះ អូ និយាយទៅខ្លាចមេដកចោល សិតមែន សិតសេរីភាពមែន ប៉ុន្តែផ្សាយអីប៉ាត់ប៉ាត់គេមកហើយ។ ខ្ញុំនិយាយនេះក៏មិនមែនបខំហាមគាត់មិនឲ្យផ្សាយក្នុងព័ត៌មានដែរ ខ្ញុំមកនិយាយមកសួរក្នុងនាមខ្ញុំជាមនុស្សដែលគេចោទដែរ ខ្ញុំក្នុងវងបាតកោដែលមកចូលរួមដែរ អត់មានណាជួលប្រាក់ខែ ជីឡានមកខ្លួនឯង ព័ត៌មានបញ្ចូលថ្មខ្លួនឯង ទូរស័ព្ទអ៊ីនធឺណិតលុយខ្លួនឯងទៀត ដូចគ្នាទាំងអស់ ខ្ញុំក៏ដូចគ្នា ស្បាត់អត់ ផ្ទះបាញ់ខែហ្នឹងច្បាស់ច្បាស់ណាស់ អច្បាស់។